ទីប្រឹក្សារបស់ព្យាការីមូហាំម៉ាត់ម្នាក់ដែលចូលកាន់សាសនាអ៊ីស្លាមតាំងពីលោកនៅតូចជួយការពារនៅពីមូហាំម៉ាត់ទោះបីជាដឹងថាត្រូវលះបង់ជីវិតនិងចូលរួមផ្សព្វផ្សាយសាសនាអ៊ីស្លាមយ៉ាងផុសផុលជាមួយនឹងនៅពីមូហាំម៉ាត់រួមជាមួយសាវៈរបស់លោកផ្សេងទៀតផងដែរខណៈដែលលោកក៏ជាបុគ្គលម្នាក់ដែលនៅពីមូហាំម៉ាត់សន្យាថានឹងចូលឋានសួគ៌នោះហើយគឺអាលីប៊ីនអាប៊ីតាលីបអាលីប៊ីនអាប៊ីតាលីបជាកំព
ម៉ាក់
ទីតាំងកូលអភិវឌ្ឍន៍របស់រដ្ឋជាច្រើនទៀតជាមួយនឹងការបងរំលោះសូនភាគរយទិញដីចំការខ្នោក្រុតពីគម្រោងរីយ៉ាតហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញ ម៉ាកាឡែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលសាលារៀនដារ៉ុលកូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ